5ចំណុចដែលសិស្សទី12គួរធ្វើកំឡុងរយៈពេល1ខែមិនប្រឡងទេសួស្ដីបងប្អូនអ្នកទី12ទាំងអស់គ្នាដែលកំពុងត្រៀមខ្លួនក្នុងការប្រឡងនេះពេលខាងមុខនេះអញ្ចឹងយើងឃើញថានៅសល់រយៈពេលត្រឹមតែ1ខែជាងប៉ុណ្ណោះទេការប្រឡងមកដប់នឹងចូលមកដល់ហើយបងប្អូនទី12ប្រកាសណាស់តែងតែចង់បាននៅរិទ្ធិទេសល្អក៏ដូចជាការប្រឡងនោះធ្វើយ៉ាងណាកុំឲ្យបង្កើតនៅមានកំហុសផងដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបានលើកយកនៅចំណុចទាំង5ដែលសិស្សទី12គួរតែធ្វើក៏ដូចជាគួរតែចាប់អារម្មណ៍ខណៈនៅសល់រយៈពេលត្រឹមតែ1ខែឬក៏1ខែជាងទៅទៀតទេអញ្ចឹងមុននឹងចូលទៅកាន់វីដេអូខ្ញុំបានក៏សូមណែនាំខ្លួនជាមុនសិនផងដែរព្រោះអាចថាមានបងប្អូនមួយចំនួនធ្លាប់បានស្គាល់ខ្ញុំពីមុនហើយហើយក៏មានមួយចំនួនធំទៀតដែលមិនទាន់បានស្គាល់រូបខ្ញុំបាទអញ្ចឹងខ្ញុំបានឈ្មោះសារីណាដែលជាអតីតសិស្សនិទ្ទេសឆ្នាំ2023ហើយចំពោះចំណុចដែលខ្ញុំយកមកនិយាយនៅក្នុងវីដេអូនេះគឺផ្អែកទៅលើបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំក៏ដូចជាការសិក្សារៀនសូត្រពីសិស្សច្បងក៏ដូចជាបេក្ខជនដែលប្រឡងជាមួយគ្នាផ្សេងៗទៀតដែរហើយខ្ញុំបានប្រមូលវាយកមកចងក្រងនៅក្នុងវីដេអូនេះមួយដើម្បីចែករំលែកទៅកាន់បងប្អូនជៀសវាងការធ្វេសប្រហែសកំឡុងពេលប្រឡងមកដប់អញ្ចឹងចំណុចទី1ដែលយើងត្រូវតែខ្វាយខ្វល់បំផុតនោះគឺការទន្ទេញសំណួរចឹងដូចយើងបានដឹងអញ្ចឹងថារយៈពេលកាន់តែខ្លីយើងត្រូវតែធ្វើយ៉ាងណាផ្ដោតទៅលើការមើលសំណួរឲ្យបានកាន់តែខ្លាំងផងដែរព្រោះទាំងថ្នាក់វិទ្យាសាស្ត្រពិតក៏ដូចជាវិទ្យាសាស្ត្រសង្គមមានសំណួរដូចគ្នាអញ្ចឹងទៀមទាឲ្យសិស្សទី12ធ្វើយ៉ាងណាឲ្យទន្ទេញសំណួរឲ្យបានចាំឲ្យចេះនៅចម្លើយផ្សេងៗហើយរយៈពេល1ខែចុងក្រោយនេះហើយគឺជាពេលវេលាចុងក្រោយបំផុតដែលបងអូនអាចថាប្រើពេលយ៉ាងណាទៅតែបែងចែកទៅលើការទន្ទេញសំណួរផងដែរយើងមិនអាចបោះចោលនៅសំណួរបានហើយរត់ទៅធ្វើលំហាត់តែមួយមុខនោះទេគឺមិនកើតទេអញ្ចឹងឲ្យចូលមកដល់ចំណុចទី2ចំណុចទី2គឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើការអនុវត្តទៅលើវិញ្ញាសាចាស់ចាស់អញ្ចឹងដូចយើងបានដឹងអញ្ចឹងថាបាក់ដប់វិញ្ញាសាចាស់ចាស់គឺលំនាំស្រដៀងគ្នាមិនថាពីឆ្នាំមួយទៅឆ្នាំមួយគឺមានលំនាំស្រដៀងមហាផែគ្នាអញ្ចឹងបងប្អូនអាចសិក្សារៀនសូត្រក៏ដូចជាស្វែងយល់ពីកម្រិតវិញ្ញាសាក៏ដូចជាប្រភេទនៃលំហាត់ដែលក្រសួងគាត់ឧស្សាហ៍ចេញចុះខ្ញុំគិតថាការធ្វើវិញ្ញាសាចាស់ចាស់គឺជួយបងប្អូនបានច្រើនខ្លាំងមែនតែនទាំងទៅលើការអនុវត្តធ្វើលំហាត់ក្តីទាំងការឆ្លើយសំណួរក៏ដូចជាបានយល់ពីលំនាំនៃវិញ្ញាសាផងដែរតែវាជាចំណុចមួយធ្វើឲ្យបងប្អូនងាយស្រួលក្នុងការត្រៀមខ្លួនសម្រាប់ការប្រឡងនាពេលខាងមុខនេះមកដល់ចំណុចទី3គឺមិនខុសប្លែកពីការធ្វើវិញ្ញាសាឆ្នាំចាស់ចាស់ក៏ដូចជាការមើលសំណួរទេគឺចូលមកកាន់ការតន្ទិញរូបមន្តវិញម្ដងអញ្ចឹងដូចដែលយើងបានដឹងហើយថាចំពោះសិស្សថ្នាក់វិទ្យាសាស្ត្រពិតគឺមានមុខវិជ្ជាមួយចំនួនដែលទាមទារឲ្យយើងចេះអនុវត្តលំហាត់ហើយក្នុងនោះក៏មានរូបមន្តសម្រាប់យើងក្នុងការកែនីផងដែរអញ្ចឹងចំពោះរូបមន្តក៏ដូចគ្នាបើសិនជាយើងមើលតែសំណួរហើយភ្លេចមកមើលរូបមន្តវិញក៏អាចថាជាហានិភ័យមួយដែរសម្រាប់បងប្អូនទី12អញ្ចឹងខ្ញុំក៏ចង់លើកទឹកចិត្តឲ្យបងប្អូនបានទន្ទេញសំណួរផងហើយមើលរូបមន្តផងហើយចំពោះរូបមន្តនេះផងដែរខ្ញុំគិតថាមិនទាមទារការចាំអីច្រើនទេគ្រាន់តែបើសិនជាយើងអនុវត្តលំហាត់បានច្រើនហើយថារូបមន្តមួយចំនួនយើងនឹងចងចាំវាដោយមិនបាច់ទន្ទេញតែម្ដងនេះគឺជារឿងដែលល្អនៅពេលដែលយើងធ្វើលំហាត់បានច្រើនហើយក៏ដូចគ្នានេះផងដែរដូចជាមុខវិជ្ជាមួយចំនួនដូចជារូបវិជ្ជាឬក៏ជីវវិជ្ជាជាដើមខ្ញុំគិតថារូបមន្តគឺជាចំណុចមួយដែលសំខាន់ដែលបងប្អូនមិនគួរមើលរំលងទេអញ្ចឹងធ្វើយ៉ាងណាគួរតែទន្ទេញសំណួរក៏ដូចជាទន្ទេញរូបមន្តឲ្យបានព្រមគ្នាផងដែរចូលមកដល់ចំណុចទី4វិញម្ដងគឺខ្ញុំចង់ផ្ដោតសំខាន់ទៅលើចំណុចខ្វះខាតរបស់យើងអញ្ចឹងរយៈពេលមួយឆ្នាំពេញនៅក្នុងថ្នាក់ទី12នេះគឺយើងបានសិក្សាច្រើនមេរៀនខ្លាំងមែនទែនហើយក៏ច្រើនមុខវិជ្ជាផងដែរអញ
ចឹងនៅសល់យ៉ាពេលតែមួយខែទៀតប៉ុណ្ណោះមុនការប្រឡងមកដប់ចូលមកដល់ខ្ញុំចង់ឲ្យគ្នាយើងធ្វើការសាកល្បងក៏ដូចជាតេស្តទៅលើសមត្ថភាពរបស់ខ្លួនឯងឬក៏យើងទៅមើលនៅមេរៀនណាមួយឬក៏មុខវិជ្ជាណាមួយថាតើនៅមុខវិជ្ជានោះឬក៏មេរៀននោះតើយើងមានចំណុចកន្លែងណាដែលយើងមិនទាន់ច្បាស់ដែលយើងស្ទាក់ស្ទើរយើងសពិចសពិលក្នុងការធ្វើលំហាត់ឬក៏ឆ្លើយសំណួរផ្សេងៗអញ្ចឹងចំណុចទី4នេះក៏ជាចំណុចដែលក្តៅផងដែរសម្រាប់បងប្អូនទី12ដែលមិនអាចមើលរំលងបានទេព្រោះក្នុងការប្រឡងបាក់ឌុបប្រកាសណាយើងអត់ចង់ទៅធ្វើខុសយើងអត់ចង់បង្កើតកំហុសទេហើយតើយើងគួរធ្វើយ៉ាងណាដើម្បីជៀសវាងពីឧបសគ្គទាំងនេះគឺយើងទៅរកចំណុចខ្សោយរបស់ខ្លួនឲ្យបានមុនការប្រឡងចូលមកដល់ប្រសិនបើយើងរកឃើញចំណុចខ្សោយរបស់ខ្លួនហើយយើងត្រូវតែពុះពៀឬក៏រកដំណោះស្រាយបែបណាដើម្បីមកដោះស្រាយឧបសគ្គទាំងនោះហើយខ្ញុំចង់លើកទឹកចិត្តដល់គ្នាយើងមួយទៀតថាបើសិនជាយើងឆ្ងល់ឬក៏មិនចេះត្រង់ណាទោះបីជារឿងនោះពិបាកឬក៏ស្រួលក៏ដោយត្រូវតែរកជំនួយចំណុចគឺពិតជាសំខាន់សម្រាប់យើងមិនថាមិត្តភក្តិក្តីលោកគ្រូអ្នកគ្រូឬក៏សិស្សច្បងក៏ដោយយើងមិនចេះត្រង់ណាយើងស្ទាក់ទៅត្រង់ណាត្រូវតែហ៊ានសុំជំនួយពីពួកគាត់មកដល់ពេលនេះហើយគឺមិនមែនជាពេលដែលគ្នាយើងនៅតែខ្មាស់អៀនឬក៏ភ័យខ្លាចនៅពេលដែលយើងសុំជំនួយពីគេខ្លាចគេថាយើងនឹងជាសិស្សខ្សោយគ្រាន់តែរឿងប៉ុណ្្នឹងក៏យើងអត់យល់យើងអត់ចេះដែរខ្ញុំសូមឲ្យលុបបំបត្តិនៅផ្នែកកំណត់បែបនេះព្រោះខ្ញុំគិតថាកាលណាដែលយើងឆ្ងល់កាលណាដែលយើងចង់ដឹងចង់ចេះបន្ថែមទៀតវាមិនមែនជារឿងដែលមិនល្អទេវាគឺជារឿងដែលបង្កើនសមត្ថភាពយើងឲ្យកាន់តែប្រសើរឡើងអញ្ចឹងហេតុអីបានជាគ្នាយើងបែរជាគិតថាពេលសួរគេទៅខ្លាចខ្មាស់គេទៅវិញអញ្ចឹងខ្ញុំមិនគ្រប់ត្រួតទៅលើផ្នែកកំណត់បែបនេះទេខ្ញុំលើកទឹកចិត្តដល់គ្នាយើងសួរឲ្យបានច្រើនទៅលើមិត្តភក្តិក្តីលោកគ្រូអ្នកគ្រូក្តីនៅចំណុចណាដែលយើងមិនចេះឬក៏យើងស្ទាក់ស្ទើរស្ពេចស្ពិលមុននឹងការប្រឡងចូលមកដល់ព្រោះបើសិនជាយើងមិនសួរមិនស្វែងរកដំណោះស្រាយទេការប្រឡងមកដល់ឧទាហរណ៍បើសិនជាមានលំហាត់បែបនោះឬក៏រឿងបែបនោះនៅក្នុងវិញ្ញាសាប្រឡងតើបងប្អូនទាំងអស់គ្នានឹងធ្វើយ៉ាងណាតើនឹងដោះស្រាយយ៉ាងណាគឺហួសពេលបាត់ទៅហើយអញ្ចឹងខ្ញុំចង់ឲ្យគ្នាយើងយកពេលនេះទៅស្វែងរកចំណុចដែលខ្លួនឯងខ្វះខាតក៏ដូចជាចំណុចដែលខ្លួនឯងមិនទាន់យល់ច្បាស់ហើយសិក្សាពីវាឲ្យបានយល់ច្បាស់នៅពេលនេះហើយចំណុចទី5គឺខ្ញុំចង់ផ្ដោតសំខាន់នោះគឺទៅលើសុខភាពអញ្ចឹងរយៈពេលមួយខែទៀតទេគឺការប្រឡងនឹងចូលមកដល់ហើយសុខភាពក៏ជាកត្តាចម្បងមួយផងដែរដែលគ្នាយើងត្រូវតែគិតគូរជាពិសេសគឺទៅលើរបបអាហារការញ៉ាំអាហារឬក៏ការធ្វើដំណើរទៅខាងក្រៅជាដើមព្រោះថាបើសិនជាយើងមានចំណេះដឹងក្តីប៉ុន្តែសុខភាពយើងមិនបានល្អក៏អាចជះឥទ្ធិពលមិនល្អទៅលើការប្រឡងយើងផងដែរអញ្ចឹងចំពោះការញ៉ាំក៏ដូចជារបបអាហារគួរតែព្យាយាមធ្វើយ៉ាងណាញ៉ាំអាហារណាដែលមិនប៉ះពាល់ដល់សុខភាពបើសិនជាយើងដឹងខ្លួនឯងថាយើងញ៉ាំរបស់ហឹលមិនបានយើងអាចថាកាត់បន្ថយការញ៉ាំរបស់ហឹលឬក៏យើងគិតថាយើងញ៉ាំអាហារណាទៅដែលអាចប៉ះពាល់ដល់សុខភាពយើងយើងគួរតែកាត់បន្ថយវាសិនដោយសារតែយើងសល់ពេលមិនច្រើនទៀតទេព្រោះហានិភ័យគឺអាចកើតឡើងគ្រប់វិនាទីហើយយើងប្រកាសណាស់មិនចង់ទៅប្រឡងដោយមានអាការៈក្នុងខ្លួនមិនល្អទេគឺទី1គឺធ្វើឲ្យយើងអាចបែកអារម្មណ៍ផ្ដោតអារម្មណ៍មិនបានល្អហើយធ្វើឲ្យយើងពេលខ្លះគិតអីឥតចេញទៀតដោយសារតែយើងមិនស្រួលនៅក្នុងខ្លួនអញ្ចឹងសុខភាពក៏ជាកត្តាចម្បងផងដែរហើយត្រឡប់មកវិញជាចុងក្រោយគឺខ្ញុំនៅតែផ្ដាប្រាំទៅដល់សិស្សថ្នាក់ទី2ទាំងអស់ថាទោះជាយ៉ាងណាក៏ដោយទោះជានៅសល់រយៈពេលត្រឹមតែមួយខែជាងក៏ពិតមែនគ្នាយើងកុំតន់អាលបោះបង់កុំតន់អាអស់សង្ឃឹមកុំតន់អាបាក់ទឹកចិត្តទៅលើសមត្ថភាពរបស់ខ្លួនយើងត្រូវតែប្រើប្រាស់ពេលវេលាដែលយើងមាននៅសេសសល់នេះធ្វើយ៉ាងណាព្យាយាមប្រើវាឲ្យអស់ពីសក្តានុពលព្យាយាមសិក្សារៀនសូត្រស្វែងរកចំណុចដែលយើងខ្វះខាតហើយជាពិសេសទៅទៀតនោះគឺកុំភ្លេចទន្ទេញសំណួរហើយនឹងអនុវត្តលំហាត់
ចំណុច2នេះគឺជាចំណុចដែលយើងត្រូវតែធ្វើតែម្ដងមិនមែនចង់ធ្វើក៏បានអត់ក៏បានទេគឺយើងត្រូវតែម្ដងព្រោះច្បាស់ណាស់ការអនុវត្តជាប្រចាំជារឿយៗគឺធ្វើឲ្យយើងទទួលបាននៅលទ្ធផលល្អធ្វើឲ្យយើងស៊ាំទៅនឹងការសរសេរលើកដាវិញ្ញាសាជាដើមហើយទន្ទឹមនឹងនេះដូចគ្នាខ្ញុំក៏ចង់ឲ្យគ្នាយើងបានធ្វើការតេស្តសមត្ថភាពរបស់ខ្លួនឯងផងដែរបើសិនជាអាចយើងអាចសាកល្បងតេស្តសមត្ថភាពទៅលើកដាវិញ្ញាសាដែលចេញប្រឡងមកដុកហើយយើងកំណត់ពេលវេលាឬក៏ធ្វើបែបណាឲ្យដូចទៅនឹងស្តង់ដារការប្រឡងមកដុកដើម្បីត្រៀមខ្លួនឲ្យបានរួចជាស្រេចទន្ទឹមនឹងនេះផងដែរបើសិនជាគ្នាយើងគិតថាធ្វើនៅផ្ទះម្នាក់ឯងពេលខ្លះអត់សូវមានភាពសក្ដិតក៏ដូចជាយើងប្រឡងម្នាក់ឯងគឺខុសពីអារម្មណ៍យើងប្រឡងគ្នាច្រើនដូចនៅការប្រឡងមកដុបអញ្ចឹងបើសិនជាគ្នាយើងចង់តេស្តសមត្ថភាពឬក៏ចង់ដឹងពីសមត្ថភាពរបស់ខ្លួនថាតើការប្រឡងមកដុបនេះពេលខាងមុខនេះយើងអាចធ្វើបានកម្រិតណាហើយតើយើងអាចគ្រប់គ្រងអារម្មណ៍បានល្អឬអត់តើយើងគ្រប់គ្រងពេលវេលាតាន់ពេលវេលាឬទេឬក៏យើងភ័យនៅពេលជួបមនុស្សច្រើនអញ្ចឹងខ្ញុំចង់ណែនាំនៅកម្មវិធីមួយគឺការប្រកួតប្រជែងប្រឡងសិប្បកាយទូទាំងប្រទេសនៃមជ្ឈមណ្ឌលអ្នកម៉ូតូវេនអញ្ចឹងចំពោះមជ្ឈមណ្ឌលអ្នកម៉ូតូវេនគាត់បានរៀបចំនៅការប្រឡងមួយឡើងសម្រាប់សិស្សថ្នាក់ទី12ដើម្បីសាកល្បងសមត្ថភាពក៏ដូចជាមិនសមខ្លួនទៅនឹងការប្រឡងមកដុបជាក់ស្ដែងផងដែរដែលគាត់បានរៀបចំទៅលើវិញ្ញាសាអីផ្សេងៗក៏ដូចជាការកំណត់ម៉ោងអីផ្សេងៗគឺមានភាពអាចថាតឹងរឹងទៅនឹងដូចនឹងការប្រឡងបាក់ឌុបដែរអញ្ចឹងអាចថាជាឱកាសមួយសម្រាប់សិស្សទី12ទាំងអស់ចូលរួមសាកល្បងសមត្ថភាពក៏ដូចជាបន្សំខ្លួនទៅនឹងមជ្ឈដ្ឋាននៃការប្រឡងបាក់ឌុបរួចហើយហើយចំពោះការប្រឡងនេះផងដែរគឺយើងធ្វើឡើងនៅថ្ងៃទី8ខែកញ្ញាឆ្នាំ2024អញ្ចឹងមានន័យថាមួយខែមុនប្រឡងបាក់ឌុបអញ្ចឹងបើសិនជាគ្នាយើងមកប្រឡងឬក៏គ្នាយើងថាចង់តេស្តសមត្ថភាពខ្ញុំលើកទឹកចិត្តដល់គ្នាយើងបានចូលរួមក្នុងកម្មវិធីមួយនេះដោយសារតែកម្មវិធីមួយនេះអាចធ្វើឲ្យយើងយល់ដឹងពីចំណុចខ្លាំងឬចំណុចខ្សោយរបស់ខ្លួនហើយបើសិនជាយើងមានចំណុចកន្លែងណាមួយដែលខ្វះខាតអាចថាយើងមានមួយខែទៀតក្នុងការកែប្រែវាមុននឹងការប្រឡងមកដុបជុំម្ដងដូច្នេះបើសិនជាគ្នាយើងចាប់អារម្មណ៍ចង់តេស្តសមត្ថភាពរបស់ខ្លួនមុននឹងការប្រឡងមកដុបមកដល់ខ្ញុំលើកទឹកចិត្តដល់គ្នាយើងចោះឈ្មោះចូលរួមក្នុងកម្មវិធីនេះ link ចោះឈ្មោះគឺមានដាក់នៅលើ caption នៅវីដេអូមួយនេះបាទដូច្នេះជាចុងក្រោយខ្ញុំបាទក៏ជូនពរទៅកាន់បងប្អូនថ្នាក់ទី12ទាំងអស់ឲ្យបានខិតខំប្រឹងប្រែងរៀនសូត្រពីឥឡូវទៅទោះបីជាយើងនៅសល់ត្រឹមតែរយៈពេលមួយខែជាងទៀតក្តីប៉ុន្តែធ្វើយ៉ាងណាប្រើពេលវេលានេះឲ្យមានតម្លៃបំផុតហើយជូនពរឲ្យសិស្សទី12ទាំងអស់ទទួលបាននៅនិទេសដែលខ្លួនចង់បានបាទ